ប្រិមមជាទីមេត្រីរស់កេះអំស្លាប់កេះអសាខសពអ ுக ្រិតទៅជនទាំង4ជំរិតលុយរ៉ូបលៀនដុល្លារមិនតាន់មានអ្នកទទួលយកធ្វើប៉ុននៅឡើយទេរាជធានីភ្នំពេញតាមប្រភពព័ត៌មានមួយបានអោយដឹងថាសាខសពអ ுக ្រិតទៅជនទាំង4ដែលត្រូវបានកំឡាំងរាជអាវុធហត្ថរាជធានីភ្នំពេញបានធ្វើការកំទេញដោយបានបណ្ដាលអោយស្លាប់ នៅក្នុងធ្លុកឈាមនៅម៉ោងប្រមាណ11ព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2021នៅវិឡាលេខ20ក្នុងបរិយាអង្គរភ្នំពេញក្នុងភូមិបន្លាស្អិនសង្កាត់ក្មួយខាន់សែនសុកនោះរហូតមកដល់ពេលនេះមិនទាន់មានសាច់ញាតិបងប្អូនណាម្នាក់មកទទួលយកសពទៅធ្វើបွန်តាមប្រពៃណីនៅឡើយទេដោយសារសាកសពអ ுக ្រឹតទៅជន់ទាំងនោះត្រូវគេຕົកចោលមកដល់ពេលនេះ ជាមួយគ្នានេះដែរសាកសពឧក្រិដ្ឋជនទាំងនោះត្រូវបានស្ម័តក្ញិងដំកល់ទុកនៅក្នុងជាបណ្ឋានវត្តទឹកថ្លារហូតដល់វិលាមងប្រមាណរហូតមកដល់ពេលនេះគេពុំទាន់ឃើញមានអពុកមដាយបងប្អូនសាច់ញាតិណាមួយមកទទួលយកទៅធ្វើបុណ្យនោះឡើយនេះអាចប្រហែលមកពីខ្លាចបាក់មុខបាក់មាត់បះពាល់ខូចកិត្តិយសស្អីឈ្មោះហើយមើលទៅ គូបញ្ជាសារជាថ្មីថាជនដែលបានប្ដូរផ្ដំគំនិតក្នុងការជំរិតទេប្រាក់រាប់លានដុល្លារនេះមានឈ្មោះថាអឹមសវណ្ណរិនដែលធ្លាប់ធ្វើជាអ្នកបើកឡានជនម្ចាស់ផ្ទះហើយខ្លួនឈប់មួយរយៈពេលក្រោយមកក៏មកសុំធ្វើការវិញប៉ុន្តែម្ចាស់ផ្ទះមិនធ្វើការឆ្លើយតបដែលនាំឲ្យអ ுக ្រឹតជនរូបនេះរៀបចំផែនការរោគគ្នាគ្នាដើម្បីជំរិតបានលុយហើយនឹងប្ដាច់ជីវិតតែម្ដងតែជាអកុសល ដោយគេធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មានអ្នកអយការដល់ម្ចាស់ផ្ទះម្ចាស់ផ្ទះក៏បានបដិងកងកម្លាំងរេកអវុធហັດរេកធនីភ្នំពេញរៀបចំគម្រងទុកជាមុនអស់រយៈពេល4ថ្ងៃទំរំតៃត្រីស៊ីនុយតើបគម្រងប្លន់របស់ពួកគេត្រូវបរាជ័យនិងមិនសល់ទាំងជីវិតថែមទៀនចានៅពេលនេះមិនទាន់មានសេចក្តីបងប្អូន មករកសាក់សបទាំង4អ្នកដើម្បីយកទៅធ្វើបនលហើយទេប្រហែលជាខ្លាចបាក់មុខបាក់មាត់ដោយសារតែទងវើដកអាក្រក់របស់ពួកគាត់ហើយញើសឈាមរបស់គេយើងចង់ទៅប្លន់សម្លាប់ស្រួលស្រួលមិននឹងបានគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា